បដំណើរបន្តទៅទៀតញាតិញោមនេះផ្លូវរឿងតលីបន្តិចអូកំពុងធ្វើដំណើរទៅកាន់កន្លែងកម្មវិធីជំនាញthank you.
ជ្រុលអមហ្នឹងឈើតែជិះម៉ូតូទៅកាន់កន្លែងកម្មវិធីបុណ្យខ្ញុំចេញពី BL ចេញពីព្រៃមកមានចង្ការមានអីខ្លះទៅចឹងហើយមានភូមិមានទៅចេញពីព្រៃទៀតមានផ្លូវតំណងបែបនេះហើយទីទៀតនេះយ៉ាងម៉េចខ្ញុំមានឲ្យយើងទស្សនាបន្តទៀតទៅកន្លែងកម្មវិធីបុណ្យព្រៃឡង់ជិះញោមថ្ងៃមកគឺយើងឃើញមានបែបនេះទៀតអឺយើងមិនអឺយើងយកទៅទៅថាយើងជិះមកតាមគេម៉ោង7ជាម្ដងនេះម៉ោង2ហើយប្រហែលម៉ោងចង់ក្រឹមណាយើងទៀតកង់ម៉ូតូបងធ្លាយបាត់អូធ្លាយកង់ម៉ូតូហើយលោកគ្រូធ្លាយកង់ម៉ូតូលោកអាឡូលោកគ្រូអាលោកកង់ម៉ូតូហើយលោកគ្រូមិនស្វាតខ្ញុំញៀតអាមកនេះមកនេះលោកគ្រូមកជួយលោកគ្រូហ្នឹងនោះទៅនោះទៅលុបនោះទៅទុំនោះលេខកង់មួយហើយបែកផ្ដាងបែកកង់អឺបែកចំចំគីឡូក្រាមបែកកង់ម៉ូតូថ្មឈីបាត់ទៅហើយ
ឆាយទៀតណានៅឆាយទៀតអ្ហ៎មកវាយឲ្យខូចឲ្យខូចនេះដូចស្អីអត់ឃើញគេគេបត់ដៃមកទៀតដល់លេមានភូមិមានស្បៃបាក់ច្រើនពោយកមកខាងក្រោយយកមកខាងក្រោយជួយវាយឲ្យកូមតផងឥឡូវម៉ូតូគ្រូលុនសវ៉ាដល់បែកកង់ហើយសំដងអើយអត់ទេមកអត់អីសំដងអើយអត់អីណូអភពណូអ្នកខ្លះណូនៅក្រោយអេលោកគ្រូតតមានញោមណាចេះប៉ះចេះដោះអត់មានដៃទេអមេដឹកទៀតអឺនៅនេះពួកយើងនឹងឲ្យពួកយើងក្រោមទៅចាស់មានជាបាយកង់ហើយបាត់ទៅហើយអូណាទីអ៊ីងយោញ៉ាំនេះអត់ទេជូនអត់ទេញោមខាងក្រោមទៅគ្រូទៅជាទៅគ្រូឆ្លងអត់ផុតបានមួយអីគេមកទីគោលហ៎ហ្នឹងណាអូកតូលអស់ហើយអស់ហើយទៅផ្លាស់កសង្អែលថ្មីទៅអូនេះគូលមែនហ៎ដាក់មកត្រឿនទៅកន្លែងជាងនេះជាងឯណាតោដកនេះគូលអូអានមានលេងមានអូនេះជាងនេះមានភ្នែកមានចាំគូយន់មកបានយន់សាប់គុណតនេះនេះដាក់មកស្គូត្រាច់ហ៎យ៉ាងកណានោះនោះគូប៉ានរៀងយូនេះដល់អីនេះក្នុងព្រៃណាអាផ្លូវយើងនេះអញសង្ស័យមានផ្លូវនេះមិនដូចគូតាំងតលាផ្លូវមកហ្នឹងហើយសង្ស័យ